ថ្ងៃនីមួយដែលខ្ញុំដែលលោកអ្នកបងប្អូនទទួលបានបាទគឺជាព្រះគុណដ៏ធំណាស់ដែលព្រះដ៏ជាអម្ចាស់ទ្រង់ប្រទានមកយើងបាទទ្រង់ប្រទានមកយើងមិនមែនជាធម្មតាទេបាទមានមនុស្សជាច្រើនបាទគ្មានខ្យល់ដង្ហើមដកបាទរស់នៅទាំងឥតមានសុខភាពល្អគ្មានឱកាសក្នុងការថ្វាយបង្គំព្រះរស់នៅពេញដោយបន្ទុកបញ្ហាបាទគ្រប់បែបយ៉ាងក៏ប៉ុន្តែខ្ញុំលោកអ្នកយើងមានសុខភាពល្អយើងមានអាហារទទួលទានមានកន្លែងសម្រាកមានខ្យល់អាកាសបរិសុទ្ធនៅក្នុងការដង្ហើមមានពេលនៅក្នុងការថ្វាយបង្គំព្រះជាអម្ចាស់មានឱកាសកំសាន្តចិត្តលើកទឹកចិត្តគ្នាព្រមទាំងថ្វាយផលដំបូងទៅព្រះជាមួយគ្នាទៅវិញទៅមកនេះគឺជាព្រះគុណធំណាស់ដែលយើងត្រូវតែអរព្រះគុណព្រះហើយអរព្រះគុណទៀតពីព្រោះក្នុងនាមយើងជាពួកបរិសុទ្ធរបស់ព្រះយើងដឹងយ៉ាងច្បាស់បើឥតមានព្រះឥតមានព្រះគុណឥតមានក្តីស្រឡាញ់ឥតមានក្តីមេត្តារបស់ព្រះទេពុំមានអ្វីកើតឡើងសម្រាប់ជីវិតយើងឡើយគឺព្រះគុណរបស់ផងព្រះដែលធ្វើការនេះព្រះគុណរបស់ផងព្រះដែលប្រទានឲ្យបាទទ្រង់ធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីប្រទានឲ្យខ្ញុំនិងលោកអ្នកបាទដូច្នេះហើយបានជាយើងបាទត្រូវអរព្រះគុណព្រះគ្រប់ពេលវេលាគ្រប់ដង្ហើមចេញចូលបាទយើងមិនអាចតបស្នងសងព្រះគុណព្រះទេប៉ុន្តែយ៉ាងហោចណាស់បង្ហាញភាពកតញ្ញូក្នុងនាមជាកូនដែលបានទទួលអំពីព្រះជាម្ចាស់មកបាទហើយខ្ញុំជឿយ៉ាងច្បាស់អស់អ្នកណាដែលចេះថ្វាយសិរីល្អអស់អ្នកណាដែលចេះបាទអរព្រះគុណព្រះជាម្ចាស់បាទនៅអ្វីដែលទ្រង់បានធ្វើសម្រាប់គេនឹងទទួលបាទព្រះគុណថែមទៀតនេះគឺជាគោលការណ៍